តាមពិតមនុស្សយើងពពួកសត្វនៅក្នុងអបាយភូមិកើតនៅក្នុងអបាយភូមិទាំងអស់មាននរកមានប្រេតតេរិច្ឆានអសុរកាយនេះគឺមិនមានសត្រូវណាណែនាំឲ្យទៅកើតទេអត់មានញាតិមិត្តបងប្អូនឬក៏មិត្តឬក៏សត្រូវណាគេបៀតបៀនយើងឲ្យយើងធ្លាក់នៅក្នុងអបាយភូមិចាញ់បោកគេឲ្យយើងធ្លាក់នៅក្នុងអបាយភូមិវាអត់មានទេវារឿងចាញ់បោកតែខ្លួនឯងហ្នឹងចាញ់បោកចិត្តខ្លួនឯងចាញ់បោកកិលេសខ្លួនឯងចាញ់បោកទោសៈខ្លួនឯងចាញ់បោកលោភៈខ្លួនឯងចាញ់បោកមោហៈខ្លួនឯងហ្នឹងវាអត់មានអ្នកណាទៅទាញយើងទម្លាក់អីទេព្រះសម្មាសម្ពុទ្ធព្រះអង្គសំដែងណាអ្នកណាសម្លាប់សត្វអ្នកនោះទៅកើតនៅក្នុងឋាននរកដូចជាគេទម្លាក់អ្នកណាវាចាក់ការសម្លាប់សត្វទៅកើតទេវលោកដូចជាគេលើកទៅដាក់ឃើញណាហ្នឹងមានអ្នកណាទេគឺអំពើនឹងឯងអំពើការធ្វើរបស់សពសត្វរៀងរៀងខ្លួនហ្នឹងអត់មានអ្នកណាអ្នកចាត់ចែងអីទេគឺថាធ្លាក់ទៅនៅក្នុងអបាយភូមិក្តីគឺមានអ្នកណាមានសត្រូវណាអ្នកបៀតបៀនយើងសំបីសត្រូវនោះឧទាហរណ៍ថាសត្រូវនឹងស្អប់យើងណាឃើញមុខយើងម្បានទេគេស្អប់ហ่ะគេមើលមុខមិនចំគេស្អប់ហ่ะប៉ុន្តែសត្រូវនឹងវាអត់មានសមត្ថភាពអីឲ្យយើងមាននៅសេចក្តីទុកក្នុងបរលោកបានទេសត្រូវនឹងអត់មានសមត្ថភាពដើម្បីនឹងទាញយើងទម្លាក់នៅក្នុងអបាយភូមិបានទេសត្រូវនឹងសំបីសត្រូវនឹងជាស្ដេចជាមន្ត្រីជាមហាចៅជាចៅជាអ្នកមានកម្លាំងខ្លាំងប៉ុណាក៏សត្រូវនឹងវាមិនអាចមកទាញយើងទម្លាក់ឲ្យធ្លាក់នៅក្នុងអបាយភូមិទាំង4ណាមួយបានដែរប៉ុន្តែសត្រូវក្នុងចិត្តនេះបានវាមានកម្លាំងណាស់សត្រូវក្នុងចិត្តនេះគឺកិលេសបាបអកុសលនឹងគឺមានកម្លាំងខ្លាំងណាស់ទាញយើងទម្លាក់ឲ្យធ្លាក់នៅក្នុងអបាយភូមិបានដូច្នេះយើងត្រូវងាកមកស្គាល់សត្រូវក្នុងចិត្តរបស់យើងណាសត្រូវក្នុងចិត្តរបស់យើងនឹងមានអំណាចណាស់ណានឹងឯងមានអំណាចណាស់សត្រូវខាងក្រៅយើងចេះតែខ្លាចទៅយើងចេះតែខ្លាចកំបិតខ្លាចពូថៅខ្លាចអាវុធកំភ្លើងគ្រប់ប្រភេទឲ្យតែឃើញគេកាន់កំភ្លើងប៉ូលីសអីកាន់អាវុធអីហ្នឹងអូខ្លាចហ្មងឃើញថាមើលទៅដូចជាសម្បើមតែខ្លាចណាស់ប៉ុន្តែរបស់ដែលយើងត្រូវខ្លាចបំផុតវាមិនមែនកំបិតបថៅសាពីអាវុធគ្រប់ប្រភេទហ្នឹងឯណាអ្វីដែលត្រូវខ្លាចជាងហ្នឹងគឺអំពើបាបតែហ្នឹងឯងព្រោះកំបិតបថៅអីទាំងអស់នោះអស់ច្រើនបានត្រឹមតែមុតដៃជើងដាច់ដៃជើងឬក៏របួសស្នាមខ្លាំងរហូតដល់ស្លាប់ប៉ុណ្ណឹងហើយទៅតាមយថាកម្មទៅប៉ុន្តែបាបជាអាវុធដ៏មុតដែលទម្លាក់សម្លាប់យើងឲ្យយើងទៅកាន់អបាយភូមិទៅនៅក្នុងឋាននរកឋានប្រេតឬក៏ថាបានកើតជាមនុស្សហើយជាមនុស្សដែលមាននៅសេចក្តីទុកនឹងឯងតាមបៀតបៀនមានជំងឺឈឺថ្កាត់អីរឿយរឿយញឹកញាប់ដូចជីវិតខ្ញុំអីអញ្ចឹងឈឺច្រើនម្លឹងម្លឹងហ្នឹងរឿងអីរឿងសត្រូវដែលធ្លាប់បានសាងហើយគឺបាបដែលធ្លាប់បានសាងហើយនឹងមែនអ្នកណាតាមបៀតបៀនយើងគឺកម្លាំងបាបនឹងដែលថាជាសត្រូវពិតហើយមានអំណាចតាមយើងគ្រប់តែជាតិនឹងឃើញណានឹងឯងល្អមានអីអាក្រក់ជាងអំពើបាបដែលខ្លួនធ្វើនឹងទៅទៀតហើយគ្រប់គ្នាចេះតែខ្លាចទៅខ្លាច
ឃើញគេកាន់កំបិតខ្លាចកំបិតឃើញគេកាន់សព្វាវុធអាវុធកភ្លើងអីអីណាណីខ្លាចណាស់ប៉ុន្តែដល់ទៅមកសេចក្តីខឹងក្រោធរបស់ខ្លួនណាអត់ខ្លាចអាសេចក្តីខឹងក្រោធនឹងទេសេចក្តីកំណាញ់ដែលយើងកំណាញ់រីស្វិតស្វាយនឹងអត់ខ្លាចសេចក្តីកំណាញ់នឹងថាសេចក្តីកំណាញ់នឹងធ្វើឲ្យយើងធ្លាក់នរកអត់ខ្លាចអាសេចក្តីកំណាញ់នឹងទេការរមិលគុណអីនឹងអត់ខ្លាចអាការរមិលគុណនឹងថានេះអាការរមិលគុណមេត្តាបិតានេះនាំឲ្យយើងវិនាសណាអត់ខ្លាចការរមិលគុណនឹងទេទៅជាខ្លាចកបិតបថៅនឹងឯងទៅជាខ្លាចគេនិយាយដើមខ្លាចគេមិនសរសើរខ្លាចអីឯនោះទៅវិញនឹងឯងការដែលមិនបានគោរពមេត្តាបិតានេះមិនខ្លាចទេវាទៅជាខ្លាចរឿងខ្លាចថាមិនមានណាមិនបានណាខ្លាចអស់ទ្រព្យខ្លាចអីទៅវិញអញ្ចឹងទៅការដែលមិនបានគោរពគុណមេត្តាបិតាគឺជារឿងមួយគួរឲ្យខ្លាចណាស់ទេគួរឲ្យខ្លាចណាស់ណាការដែលមិនបានស្ដាប់ធម៌ជារឿងមួយគួរឲ្យខ្លាចបំផុតព្រោះអីព្រោះនាំឲ្យយើងអត់ចេះនាំឲ្យយើងអត់ដឹងការដែលមិនស្ដាប់ធម៌ហ្នឹងជារឿងមួយដែលនាំឲ្យយើងមិនចេះមិនដឹងដូច្នេះគួរឲ្យខ្លាចណាស់ការដែលមិនធ្វើទានណាស់ជារឿងមួយដែលគួរឲ្យខ្លាចព្រោះថាការមិនធ្វើទាននេះឯងនាំឲ្យយើងក្រនោះសន្សំពូជក្រដាំពូជក្រនោះណាការមិនធ្វើទានហ្នឹងណែគួរឲ្យខ្លាចបំផុតការដែលមិនបានធ្វើទានសោះចេះតែប្រមូលអោបកសោបប្រមូលអោបកសោបឲ្យមិនព្រមបរិច្ចាគសោះនោះណាហើយចុងក្រោយមានសល់អីទៅទៅទេអញ្ចឹងទៅអ្នកអារឿងការដែលមិនបរិច្ចាគមិនលះបង់នេះគួរឲ្យខ្លាចណាស់កន្លែងហ្នឹងព្រោះវានាំឲ្យយើងវិនាសនាំឲ្យយើងក្រតទៅអនាគតហ្នឹងវាមិនអាចមករកអីបានអីទេគឺចេះតែក្រទៅហ្នឹងហើយទាំងបច្ចុប្បន្ននេះនាំឲ្យយើងអស់ញាតអស់មិត្តអស់ស្អីស្អីហ្នឹងដោយសារអត់មានអានិសង្ឃទានហ្នឹងមិនជាទីស្រឡាញ់រាប់អាននៃសប្បុរសនៃញាតទាំងឡាយទាំងពួងមកពីខ្លួនឯងរិះស្វិតស្វាញពេកហ្នឹងអាហ្នឹងតែមិនគួរឲ្យខ្លាចនេះការដែលមិនបានធ្វើទាននេះហើយការដែលមិនបានរក្សាសីលនេះគួរឲ្យខ្លាចណាស់ណាអ្នកគួរឲ្យខ្លាចណាកុំចេះតែខ្លាចគេខ្លាចអីណាយណីខ្លាចគ្រោះថ្នាក់ចរាចរណ៍ខ្លាចអីវាត្រឹមត្រូវហើយប៉ុន្តែគួរឲ្យខ្លាចនេះខ្លាចការដែលមិនរក្សាសិលនេះយើងកុំចេះតែខ្លាចស្អីណាខ្លាចសត្វសាហាវខ្លាចអសេរពឹសខ្លាចពស់ខ្លាចខ្លាខ្លាចស្អីស្អីហ្នឹងតែវាមិនបានខ្លាចកិលេសក្នុងខ្លួនដែលវានាំឲ្យយើងវិនាសនេះណានឹងឯងណាការដែលមិនបានសង្គ្រោះបងប្អូនបានជួយបងប្អូនបានឧបត្ថម្ភមិនបានធ្វើទានដោយក្នុងបរាភវសោតណាណាមានហើយមើលងាយញៀតខ្លួនអីហ្នឹងអាហ្នឹងមិនគួរឲ្យខ្លាចណាទេគួរឲ្យខ្លាចណាស់អ្នកណាខ្លួនឯងមានហើយមើលងាយគេអ្នកក្រនឹងឯងឲ្យតែបានមានបន្តិចចាប់ដើមមើលគេងាយគេអ្នកក្រថាគេក្រហ្នឹងមកពីខ្ជិលមកពីស្អីស្អីអញ្ចឹងទៅម្ល៉េះហើយខ្លួនឯងមិនបានធ្វើទានឲ្យឲ្យទេចេះតែមើលងាយដោយប្រការផ្សេងផ្សេងនឹងឯងចេះតែមើលងាយមកមុខអត់ចេះឲ្យទានអាហ្នឹងគួរឲ្យខ្លាចណាគំនិតអញ្ចឹងណាគួរឲ្យខ្លាចណាស់ញាតិញោមពុទ្ធបរិស័ទនឹងឯងហើយគួរឲ្យខ្លាចមានរឿងច្រើនទៀតដែលយើងគួរឲ្យខ្លាចដូចជាការមើលងាយមនុស្សមើលងាយគេមើលងាយអ្នកមានសិលមើលងាយអ្នកមានធម៌មើលងាយសប្បុរសមើលស្រាលអីហ្នឹងណាអាហ្នឹងគួរឲ្យខ្លាចណាស់ដែលនាំឲ្យយើងធ្លាក់នៅក្នុងអបាយភូមិហ្នឹងណា